គុណសម្បត្តិ5យ៉ាងដែលម៉ាក់ម៉ាក់មិនទាន់ដឹងគ្រាន់តែឲ្យកូនផឹកទឹកដូងទឹកដូងត្រូវបានគេរកឃើញថាមានផ្ទុកវីតាមីនសារធាតុរ៉ែនិងអេឡិចត្រូលីតសំខាន់សំខាន់ដែលអាចព្យាបាលជំងឺក្រពះពោះវៀននិងជំងឺអាសន្នរោគបញ្ជាក់បញ្ហាទល់លាមកនិងមានប្រសិទ្ធភាពក្នុងការព្យាបាលជំងឺរាករូសផងដែរលើពីនេះវាមានលក្ខណៈសម្បត្តិប្រឆាំងនឹងមេរោគដែលអាចព្យាបាលជំងឺស្ទះទឹកនោមហើយក៏ដើរតួនាទីជាឱសថសម្រាប់គ្រុនក្តៅផងដែរទោះបីជាយើងដឹងថាទឹកដូងគឺជាថ្នាំដ៏អស្ចារ្យនិងល្អសម្រាប់សុខភាពក៏ដោយក៏មានមនុស្សមួយចំនួននៅតែយល់ច្រឡំថាទឹកដូងមិនមានសុវត្ថិភាពចំពោះកុមារនោះទេទឹកដូងត្រូវបានគេរកឃើញថាជាផ្នែកមួយនៃភេសជ្ជៈដ៏ល្អបំផុតជាពិសេសនៃរដូវក្តៅហើយវាមានកាឡូរីទាបវីតាមីននិងសារធាតុរ៉ែច្រើនដូច្នេះសូមស្វែងយល់អំពីអត្ថប្រយោជន៍មួយចំនួនដែលកុមារអាចទទួលបានពីការទទួលទានទឹកដូងជាប្រចាំ1ផ្ដល់ជាតិទឹកឡើងវិញនេះរដូវក្តៅកុមារងាយនឹងជួបបញ្ហាខ្វះជាតិទឹកខ្លាំងណាស់ដូច្នេះប្រសិនបើអ្នកផ្ដល់ទឹកដូងឲ្យកុមារវានឹងជួយស្ដារជាតិទឹកក្នុងខ្លួនឡើងវិញយ៉ាងឆាប់រហ័ស2ព្យាបាលជំងឺក្រពះពោះវៀនទឹកដូងអាចជួយព្យាបាលជំងឺក្រពះពោះវៀនដូចជាបញ្ហារំលាយអាហារដំបៅក្រពះរាករូសហើមពោះក្អួតជាដើម3កាត់បន្ថយការទល់លាមកឈប់បារម្ភទៀតទៅនៅពេលដែលកូនមានបញ្ហាទល់លាមកអ្នកគ្រាន់តែផ្ដល់ទឹកដូងនៅអំឡុងពេលនេះឲ្យបានទៀងទាត់អាចនឹងជួយបង្កើនកម្រិតជាតិទឹកនិងជួយបន្ទន់លាមកឲ្យបន្ទោបង់មកស្រួល4ព្យាបាលការឆ្លងរោគលើបំពង់បង្ហូរនោមបញ្ហាទូទៅមួយទៀតក្នុងចំណោមកុមារគឺការឆ្លងមេរោគលើផ្លូវបង្ហូរនោមទឹកដូងគឺជាថ្នាំបញ្ចុះទឹកនោមហើយការផឹកភេសជ្ជៈនេះអាចជួយបំបាត់ការឆ្លងមេរោគណាមួយក្នុងផ្លោកនោមនិងបំពង់ទឹកនោមសម្រាប់មនុស្សដែលទទួលរងនៅគ្រោះក្នុងតម្រងនោមគួរផឹកទឹកដូងឲ្យបានញឹកញាប់វានឹងជួយកាត់បន្ថយបញ្ហាខ្លះបានដែរ5ជំរុញឲ្យស្បែកមានភាពស្រស់ស្អាតទឹកដូងអាចជួយផ្តល់ជាតិសំណើមនិងជាថ្នាំដ៏អស្ចារ្យសម្រាប់ជំនួយសុខភាពស្បែកកុមារវាផ្តល់សំណើមដល់ស្បែកពីខាងក្នុងនិងបំបាត់ជាតិប្រេងដែលផលិតលើកម្រិតលក្ខណៈសម្បត្តិប្រឆាំងនឹងបាក់តេរីនិងប្រឆាំងវីរុសមាននៅក្នុងទឹកដូងអាចជួយព្យាបាលការឆ្លងរោគនៅលើស្បែកបានយ៉ាងមានប្រសិទ្ធភាពដោយហេតុនេះវាអាចជួយលុបបំបាត់ការកើនឡើងនៃស្នាមជាំនឹងមុននៅលើស្បែកក្មេងបាន